អពុកនីសិតខ្មែរចង់ឲ្យកូនវិលត្រឡប់មកស្រុកកំណើតវិញតែគោរពតាមការសម្ដែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាប្រិបត្តទូរទស្សនិកជនអពុកនីសិតខ្មែរដែលមានកូនប្រុសទៅសិក្សានៅប្រទេសអ៊ីស្រាអែលហាក់មានបំណងចង់ឲ្យកូនវិលត្រឡប់មកប្រទេសកំណើតវិញក្រោយសង្គ្រាមនៅអ៊ីស្រាអែលផ្ទុះឡើងកាន់តែខ្លាំងជាមួយក្រុមហាម៉ាស់ប៉ាឡេស្ទីន ប៉ុន្តែលោកបញ្ជាក់ថាទោះជាយ៉ាងណាលោកគោរពតាមការសម្រេចចិត្តរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាថ្លែងប្រាប់ SBM News តាមទូរស័ព្ទនៅព្រឹកថ្ងៃទី11ខែតុលាឆ្នាំ2023នេះលោកបៃមឿនដែលបច្ចុប្បន្នរស់នៅស្រុកស្វាយលើខេត្តស িম រៀមបានឲ្យដឹងថាលោកមានកូនប្រុសតែម្នាក់គុនឈ្មោះមឿនវិជ័យរិទ្ធកំពុងបន្តការសិក្សាផ្នែកកសិកម្មនៅសាកលវិទ្យាល័យមួយក្នុងប្រទេសអ៊ីស្រាអែល ក្រោយបញ្ចប់ការសិក្សានៅប្រទេសកម្ពុជាគុណប្រុសរបស់លោកតើបតេចាក់ចេញពីប្រទេសកម្ពុជាអំឡុងខែកញ្ញាឆ្នាំ2023នេះទេតែបាយជាជួបរឿងអកុសលដោយប្រទេសជាម្ចាស់ផ្ទះនោះផ្ទុះសង្គ្រាមធ្វើឲ្យលោកនិងភរិយាមានការប្រួយបារម្ភជាខ្លាំងប៉ុន្តែក្រោយមានកិច្ចអន្តរាគមន៍ពីប្រព័ន្ធរដ្ឋាភិបាលកម្ពុជាលោកនិងក្រុមគ្រួសារមានអារម្មណ៍ក្តៅបន្តិចហើយតែការបារម្ភចំពោះកូនប្រុសនៅតែមានជាប់ជានិច្ច ក្នុងនាមជាអនាភិបាលហើយមានកូនប្រុសតែម្នាក់នោះលោកបៃមឿនកូនបញ្ជាក់ថាលោកគោរពតាមការសម្រេចចិត្តរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាក្រុមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតលើការសម្រេចចិត្តនានាជំវិញការដឹកយកនិស្សិតខ្មែរមកវិញឬក៏អត់នោះព្រោះលោកយល់ថាការចាក់ចែងរបស់កូនប្រុសលោក ស្ថិតក្នុងការរៀបចំរបស់រដ្ឋាភិបាលដូច្នេះរាល់ការសម្រេចចិត្តរបស់រដ្ឋាភិបាលលោកគោរពតាមទាំងអស់ប៉ុន្តែក្នុងនាមជាឪពុកម្តាយពេលលើដំណឹងថាកូនកំពុងរស់នៅក្នុងប្រទេសដែលមានភ្លើងសង្គ្រាមបែបនេះលោកតែងតែមានការព្រួយបារម្ភខ្លះខ្លះហើយព្រោះលោកបានឆ្លងកាត់ជីវិតក្នុងរណ្ដៅភ្លើងសង្គ្រាមនៅក្នុងប្រទេសកម្ពុជាក៏ច្រើនដែរហើយប្រទេសមានសង្គ្រាមគឺមិនស្រួលទេ រន្ធតែថាសង្គ្រាមនៅកម្ពុជាវាក្លឹងជាងសង្គ្រាមនៅប្រទេសដែលកូនលោកកំពុងស្នាក់នៅដូចនេះមានតែកិត្តលើបនបាបទេដែលអាចកាត់បន្ថយការបរំបានខ្លះបើកូនលោកមានកម្មត្រូវអស់អាយុសង្ខារនៅទីនោះក៏តាមនឹងទៅធ្វើ្មិញបើយើងជួបរឿងបែបនេះទៅហើយចុងក្រោយលោក30000សង្ឃឹមថារដ្ឋាភិបាលកម្ពុជាក៏រំការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតច្បាស់ជាមានវិធានការជួយសង្គ្រោះក្រុមនិស្សិតខ្មែរទាំងអស់ ដែលកំពុងរស់នៅក្នុងប្រទេសអ៊ីស្រាអែលឲ្យរួចផុតពីគ្រោះภัยដោយអ្វីដែលបាននឹងកំពុងធ្វើកង្វល់មកនេះព្រោះបើតាមការបញ្ជាក់ពីកូនប្រុសរបស់លោកគឺសម្តេចថាបតីហ៊ុនម៉ាណែតមានការយកចិត្តទុកដាក់ខ្ពស់ណាស់ក្នុងតំរិះតំណងជាមួយអាញាធិបតីអ៊ីស្រាអែលក្នុងការចំលេះក្រមនីតិសិទ្ធិខ្មែរណាដែលរស់នៅក្នុងតំបន់មានការបាញ់ប្រហារទៅកាន់តំបន់មានសវត្ថិភាព លោកនិងភាររិយាសំលើកដៃបួងសួងឲ្យសិស្សនិស្សិតខ្មែរដែលបន្តការសិក្សានៅប្រទេសអ៊ីស្រាអែលទាំងអស់ជាផុតគ្រោះទុកភ័យទាំងអស់និងមានសុខសวัสดิភាពគ្រប់គ្រប់គ្នាហើយបើបានវិលត្រឡប់មកប្រទេសកម្ពុជាវិញរដ្ឋតៃលោកប្រសើរសំបញ្ជាក់ផងដែរថាយោងតាមកិច្ចសម្ភាររវាង SBM News និងនិស្សិតខ្មែរឈ្មោះមឿនវិជ័យរិន កំពុងស្ថណៈនៅជំរំសវត្ថភាពនៅប្រទេសអ៊ីស្រាអែលបានឲ្យដឹងថាពេលនេះពួកគេមានសវត្ថភាពនិងមានស្បៀងអាហារគ្រប់គ្រាន់ក្រោយប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចធិបតីហ៊ុនម៉ាណែតបានបញ្ជាទៅ ಮಂತ್ರಿ កិច្ចការអន្តរជាតិតាក់ទងជាមួយ ಮಂತ್ರಿ រដ្ឋាភិបាលអ៊ីស្រាអែលដោយបានចំលៀសសិស្សនិស្សិតខ្មែរជាច្រើនរយនាក់ពីតំបន់មានចំនួនទៅស្ថណៈអាស្រ័យនៅជំរំសវត្ថភាពដែលមានចម្ងាយរាប់100គីឡូម៉ែត្រឯណោះ ចាំប្រម្រួតទូរទស្សនិកជនទូយ៉ាងណាក្រមនិសិដ្ឋខ្មែរទាំងនោះនៅតែចង់ធ្វើដំណើរមកស្រុកកំណើតវិញផងដែរបើទោះបីជាពួកគេមានសុខភាពរួចហើយក៏ដោយ